ដំណាលកាលនោះមានក្សត្រមួយព្រះអង្គព្រះនាមកុតតរាចសោយរាជនៅនគរបញ្ចាល៍បុរីមានព្រះអគ្គមហេសីព្រះនាមសុមន្ទាហើយមានរាជបុត្រពីរព្រះអង្គព្រះរាជបុត្រច្បងព្រះនាមសេនាកុតតរាចនិងព្រះរាជបុត្រត្រីប្អូនព្រះនាមកែវសុមន្ទាលោកព្រះមេដាព្រះបិតាទ្រង់សោយទីវង្គតទៅព្រះរាជកុមារសេនាកុតតរាចក៏ត្រូវបានអភិសេកជាព្រះមហាក្សត្រឡើងគ្រងរាជ្យជាបន្តសម័យថ្ងៃមួយក្រោយពីអោយហោរាទុះទីពីជោគជតារាសីរបស់ព្រះរាជកនិថាដឹងថាអនុក្សត្រីត្រូវមានរឿងប្រត់ប្រាស់នារីចេញពីព្រះនគរទ្រង់ក៏ដាក់រាជបញ្ជាឲ្យកងសេនាយាមការពារយ៉ាងម៉ឺងម៉ាត់ហើយមិនឲ្យព្រះរាជកនិថាចេញពីព្រះនគរឡើយលុះក្រោយមកទៀតដោយការទទូចអង្វរសុំពីព្រះនាងកែវសុមន្ទាខ្លាំងពេកព្រះបាទសេនាកុតរាជក៏សម្រេចព្រះទ័យជូនអនុក្សត្រីទៅក្រសាលឧទ្យាននិងស្រះស្រង់នៅឯព្រៃហែមពៀនដោយមានមន្ត្រីនៅកងពលសេនាជាច្រើនដង្ហែទៅជាមួយផងចៅយើងទៅលើភ្នំប្រមសូមស្ដាច់យើងកាន់ដៃបងមកចៅយើងឡើងទៅលើកំពូលភ្នំតែម្ដងម្ចាស់បងទីទេសភាពស្អាតម្ចាស់អូនម្ចាស់អូនត្រូវតែប្រយ័ត្នប្រយែងផងណាតែកសាចុះThank you.
Thank you.
្រះអង្គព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 ្រះអង្គស្មន់ទីមណ្ដលចិត្តអោស្រងអោមិត្តម្ចាស់ខ្លាមថ្លៃចង់រៃចាប់យកទៅបាក់មានរូបអូនបងបិទណាជាសនគ្រាអីលើបដន់ទីឲ្យបែកផ្លូវលោកគីអាស្រូវមានមេតាអើយThank you.
ែនសុំងទីអូនតែខ្ញុំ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 តែThank you.
ត្រីសូមអ្នកគុំមកស្ដីអីប្រញាប់នួមរូបស្រីត្រឡប់វិលវៃឲ្យឆាប់រាអូណាឲ្យឆាប់រាចិត្តបងផងមេត្រីมันหาลัดจัดเรียมมาราบองปัดเจียกไซบองปัดเจียกไซโซนสองขาโซนสไรเมตาฉันตาเรียมพองบองปัดเจียกไซบองปัดเจียกไซโซนสองขาโซนสไรเมตาฉันตาเรียม
ាយយើងក្រណាស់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 ណៃហើយអើយគុំមានអ្វីដូចក្រដីអើយអើយតាំងតែងតាមបានគុំមានព្រមសាំងក្រាំក្រមួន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 ខានអើយអើយលៀបខ្លួនហើយស្រស់គុំខានអើយអើយឲ្យមានប្រាណក៏ទេបើយាយតាទៅទាំងណោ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 ទេអើយអើយតាយាយអើយសុខនឹងរែអើយអើយឲ្យរំផងជ្រៀងផងណាយចុងតាយាយជប់ក្នុងក្នុងពេកក្នុងពេកកុំផឹកកុំភ័យអើយកុំបីសង្ការអើយរីឯកញ្ញាI'm not afraid of the dark.
សម្រាប់អើអើយឲ្យស្រេចកុំខានចិនតើឆំយន់
បត់ជូនស្រីមេឃដីជួយចាំសន្យាបារៀងក្បត់ស្នេហាសង្ខាររស់លីបងទឹកហូរមិនដែលហត់ពីអប្រសបន់ពុំដែលចង់អូស្រស់មានត្រង់ឈោមយងបងសក់ចិត្តខ្សាយ
ាលអស់អង្គសិរីសិទ្ធិក្រៃកាន់សរសិលជ័យអើយរត់គេពេកដាត់អើយទាំងសង្ឃរាជសីមែនមានបារមីយើងរែងប្រតិបត្តិសែងរូបរត់អើយជាអង្គសត្រាអើយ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 គ្រប់ក្រងដែនដីបញ្ចាលបូរីរៀបរត់សីមានឹងបានជាមហាអើយកំពូលបងរត់តាមព្រះរាជបញ្ញត្តិរាជវង្សកំណត់យើងលើកឲ្យបុត្រអើយស្នងក្រងរត់ហើយណែហោទាំង4ឆាប់ចេញជាបន្ទាន់កុំនៅមូសាឯងដឹងទេថាប្រមាថជាស្ដាប្រប្រងបងអើយទៅអោចេញទៅណែពួកលោកទាំងអស់គ្នាត្រូវតែកាន់បជារីឲ្យបាក់បោបណ្ឌិញនាងបន្ទុំមាននៅគេសោបបផាគេមិនកោឲ្យបានទុកទៅចុះក្រាបទូលតែតែធ្វើឲ្យបានណាកំប្រួយម្ចាស់បងI'm not afraid to die.
ំហឹងប្រជាក្តៅបុណ្យប្រមាណឲ្យត្រង់ឆ្វេងយល់ថាព្រះមហេសីទាំង6ព្រមទាំងបុត្រតែងតែមានមហិច្ឆតាលោភលន់ចង់បានរាជសម្បត្តិមកគ្រងដោយខានពុំបាននោះព្រះបាទសេនាកតរាជក៏ធ្វើរាជសារមួយកំណត់ថាបើបុត្រអង្គណាមួយទៅរំដោះយកព្រះមេត្តាឆាកៅសមន្ទាពីក្រុងកំផន់បានបុត្រនោះនឹងត្រូវបានឡើងគ្រងរាជប៉ុន្តែព្រះរាជសាររបស់ព្រះអង្គត្រូវបានខ្លែងបន្លំជាថ្មីដោយព្រះមហេសីនិងបុត្រទាំងអស់បញ្ឆោតសង្ខសិលជ័យឲ្យទៅជំនួសហើយពួកគេរងចាំតែទទួលយកផលតែប៉ុណ្ណោះ
ក្រុងមីហើយព្រះមេអើយយកព្រះមេតឆាចូលសីមាថ្វាយព្រះវរបីបុត្រនឹងវិលវៃជួបព្រះអ្នកមេព្រះមេដាសូមព្រះមេដាស្ដាច់ទុំទៅបុត្រនឹងជាបំពេញMm-hmm.
ចិនដាបំភ្លេចព្រះវបៃតាពុទ្ធរាជក្សត្រាមានក្តីអាឡ័យលែងស្រណោះគំប្រមវល់វៃឬអ្នកម្ចាំងផ្លាយបំភ្លេចទឹកដីគេពីដូនតាអង្គអាឡ័យដូចមេឆ្ងាយដីដូច
ចាស់បងយើងមកដល់ភ្នំខាងមុខនោះត្រូវមិនមានចាស់អូនោះតើហើយតើពួកគេមកវិញហើយល្អមែនល្អមែនល្អមែននោះពួកគេអស្ចារ្យអស្ចារ្យហាយ៉ាព្រះស្វាមីអីចាំយ៉ាប់មិនចាស់អូនThank you.
រោយពីក្រុងកំផនសោយទីវង្គតទៅព្រះនាងកែវសមន្ទាបានឲ្យសង្ឃសិលជ័យចុះទៅឋានភុជុងនាគយកសុពណ៌ទេវីដែលត្រូវជាបុត្រីរបស់ខ្លួនត្រឡប់មកវិញដែលកាលនោះក្រុងកំផនបិតារបស់គេបានប្រគល់ទៅឲ្យស្ដេចនាគពេលដែលភ្នាល់បាសការចាញ់ព្រះមេត្តាឆាសូមស្ដេចជាទូលព្រះបង្គំសូមស្ដាប់ថ្វាយបង្គំនេះល្អហើយបងសពបាត់តែបានសក្តីសពណាលីហើយម្ចាស់បងណែសាងសិលជ័យរៀងគង់មករិញញ៉ាំងហាមខ្លាចូលដែនជីមកនល់បាសការលបងរិញជីហ៊ានដាក់ជីវៀងអោជាបន្តទូលបង្គំពិតមានជ័យយកទេវីស្រីទៅមុនដល់អាហ៊ានឬទេព្រះចំពលឬខ្លាចាញ់ខ្នល់បងបាត់យងបំណាជាស្ដេចក្រុងភីរីពុជុងនាគារទ្ធីអពុខួងធ្លាប់មានប្រាជ្ញអ្វីកុំកើងយួងកុំពន់អាប់ឈ្មោះអប្រួងអ្វីដែរលើឈួងទៅមុខសេះបោលសំរុកលុកឲ្យយកជ័យគោលអុកមួយក្តារស៊ីត្រីបីងៀងអាបអងថ្លៃឲ្យយាងទៅកាន់គោលឈៀនសិនសឹមត្រឹមទុកទុកខុនតាត្រូវអុកងាកតិចខានសេះជ្រុំពីស្ដាំទុកចាំច្រានត្រីបីខ្សែប្រាបងដេញតបងដាំងទូកអំទឹករាក់ទាំងទល់ពីងត្រីយើងបកខ្លួនដេញជាងស៊ីគល់ទូកលៀងលៀងអុកដាច
ិនអើយតបអើយព្រាចាអើអើយអើយមកអើយក្រៃអើយ
អើងអើយនាងធ្លាប់ល្បាល្បីបានឲ្យបានច្រើនអើយកថ្វាយមានដាអើយនឹងស្រង់កនថាអើងអើយទេវីបូនស្រីនោះនៅចុងម៉េចអើយផ្លែច្រើនក្រាំងក្រៃអើយផ្លែនៅបែដៃអើងអើយប្រលឹងឲ្យបានOh, oh, oh.
ព្រមិត្តឆាសូមប្រយ័ត្នតែមិនអីទេបងបត់សូមថ្លែងបង្គំលីដើម្បីប្រញាប់នាំដំណឹងនេះទៅថ្លែងព្រមិត្តដាទាំងពីស្ដេចត្រង់ជ្រាបផងល្អណាស់បាត់បើបានដំណឹងអ្វីប្រាប់មេដាឲ្យដឹងផងក្រាបទូលទៅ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 កុំងើបលើទៅដាក់លើដល់អូលឿនលើព្រះបបៃតារីអែព្រះមេត្តាតែសុមន្តាទេពីអែកញ្ញាត្រតិដាសពតិវិបានរួចចាផុនទុំញោមនេះដល់សារតិចេតតាបត់ក្រុមអង្គគឺយងប្រយុទ្ធយកជ័យសំឡាប់អាសុរីអត់កាយបងមរណាហើយជ្រែកទៅឋានស្ដាញ់គូចុងនគរចលតាលមងដាច់ដាច់ណោះជ្រះបាទការជាស្នាប្រហងគ្រប់អង្គមិនពិតសំសឹងជាពីមិនត្រង់ព្រោះតែជាព្រះអង្គសំដេចចំពងអង្គសង្ឃលជ័យមកដាច់មុខតាពុំគប្បីសំសិលជ័យបត់មានខ្លាំងThank you.
ត់ទៅរងគ្រោះព្រោះល្បិចពីខ្សាច់មើត្រាតាកលលបរួចក៏ហើយបងសង្ឃាក្នុងជួបជ្រៅកុំហុងបៃតាពីចារមាសេណាចាប់ពួកគេទៅបងនេះយកទៅដាក់ក្នុងមន្ទីរឃុំឃាំងរងចាំការកាត់ទោសអូនស្មើជីវិតអូន
ឹងស្មារតី